សួស្តីបងប្អូនសូមអញ្ជើញមើលវីដេអូខ្ញុំ Map Country Map ស្រែវីដេអូនេះខ្ញុំនឹងបង្ហាញយើងឆែកឆេរយើងរៀបប្រអប់លេខវាចូលម៉ាស៊ីនវិញត្រឹមត្រូវអត់អូខេតោះចាប់ដើមអញ្ចឹងយើងបវល់អានេះអញ្ចឹងកន្លែងច្បាក់និយមអូខេហើយលេខ0ពេលយើងបវល់អានេះវានៅស្ងៀមពេលយើងបវល់អានេះវានៅស្ងៀមគេយើងកាន់វានៅស្ងៀមបើសិននៅវាចូលលេខហើយយើងបវល់អានេះយើងបវល់អានេះហើយយើងកាន់វានៅស្ងៀមវារើដែរអូខេតោះអញ្ចឹងពេលយើងទាញវាទៅខាងនេះទៅមុខអញ្ចឹង1 2 3 4 0ណាហើយបើខ្ញុំទាញវាទៅក្រោយអញ្ចេះ4 3 2 1 0អូខេតោះចាប់ដើមហើយមុនខ្ញុំចាប់ដើមចង់និយាយថាប្រអប់នេះវាត្រូវវិលរហូតវាត្រូវមានប្រេងអីអញ្ចឹងបងប្អូនដឹងហើយវាអត់មានប្រេងយើងអត់រៀបវាចូលពេញទេអញ្ចឹងខ្លះណាពេលយើងឆែកវាអញ្ចេះវាមុខទៅគៀងតែកុំភ័យ Vivo អាហ្នឹងវាធម្មតាពីព្រោះពេលចាក់ប្រេងចូលហើយយើងគៀបវាអីហើយអស់វាធម្មតាវិញវាចូលវិញហើយពេលយើងឆែកវាទៅអញ្ចេះឯងអូខេតោះចាប់ដើមអូខេ1 0អូខេ1ឥឡូវយើងបង្ហាញយើងចង់បញ្ជាក់អូខេយើងបវល់អានេះអូខេអានេះវាវល់ដែរអញ្ចឹងអានឹងមានន័យថាវាជាប់លេខហើយអូខេបាទ2ពេលវាគែមពេលវាគែមយើងខំបវល់វាទៅហើយទាញវាឆ្វេងស្ដាំអូខេឥឡូវយើងបវល់ខាងនេះវានៅតែចង់ចូលលេខ3ទាញវាឆ្វេងស្ដាំទៅគេចូលហើយលេខ3 4អូខេវាតចូលលេខ4ពេញទេឥឡូវបានចូលអូខេលេខ0ហើយយើងជាលេខ0អូខេពេលខ្ញុំបវល់អានេះខាងនេះវានៅស្ងៀមនេះវា0ហើយឥឡូវខ្ញុំបង្ហាញម្ដងទៀតប៉ុន្តែពេលខ្ញុំនៅក្នុងលេខ4ខ្ញុំមកចូល0ទេខ្ញុំថយមកក្រោយវិញ3 2 1 0អូខេហ្នឹងតោះលេខ0 1 2 អូខេចង់ចូល3ឥឡូវបានចូល4ចង់ចូល4មកអូខេឥឡូវបានចូល4អូខេឥឡូវវាក្នុងលេខ4ណាបងប្អូនខ្ញុំថយមកក្រោយវិញណា3 2 1អូខេអញ្ចឹងលេខ4ណាអញ្ចឹង3 2 1អូខេឥឡូវលេខ1ណាឥឡូវចូលលេខ0 0អូខេកាន់វាស្ងៀមអូខេបងប្អូនអញ្ចឹងប្រអប់លេខនេះវារៀបចូលម៉ាស៊ីនវិញល្អហើយអូខេបងប្អូនសូម like វីដេអូសូម comment ហើយសូមជម្រាបលាអរគុណ